ពិសោធន៍ច្រើនច្រើនដូចគ្នាត្រៀមបាទតែសុភលិកនឹងច្រើនជាង80ដងក្រុងព្រៀបប្រកួត87ប្រដាំងកូនខ្មែរគូអន្តរជាតិទី3ទឹកទី1 round 1បាទគូពិសេសចុងក្រោយទឹកទី1បាទចាំតាក់បាទធនចាំតាក់កូនសិលលោកធនសុភាជាមួយនឹងធនមករាដែរហ្នឹងបាទតកូនធនដូចគ្នាបាទគូនេះក៏នឹងទទួលបានប្រាក់ឧបត្ថម្ភពីខោតតបរោះម៉ាក់បញ្ញាចំនួន20ម៉ឺនរៀលបន្ថែមដែរបើសិនបើនរណាម្នាក់ផ្ដួលដៃគូឲ្យសន្លប់នៅក្នុងទឹក1ទឹក2ឬមួយក៏ទឹក3បាទសៀបសុងរៀនតែសិនបាទសុភលក្ខនេះមិនធម្មតាទេបាទបាត់ទៅសោតចិត្ត90ដងហើយប្រកួតហើយចាញ់តែ18ដងទេហើយចំណាយចន្ទៈរបស់60ដងកន្លងមកចាញ់9ដងបាទឈ្នះ48បាទលោកវែងមកដៃបាទធនចន្ទៈបាទការប្រកួតលក្ខណៈអន្តរជាតិជាទូទៅនៅភីណិនគឺថាកីឡាករថៃឬក៏យីក៏កីឡាករបរទេសផ្សេងទៀតដែលភីណិននាំមកគឺបាទសតើជាកីឡាករដែលមានគុណភាពបាទដើម្បីប្រកួតឲ្យដឹងពីសមត្ថភាពយើងបច្ចុប្បន្នហ្នឹងថាយើងបបិនណាបាទងាយស្រួលយើងពង្រឹងសមត្ថភាពយើងបន្ថែមទៀតបាទបើសិនជាថាយើងយកកីឡាករមកស៊ីបានយកមកយើងចាំតែឈ្នះរហូតវាអត់សូវមានន័យអីទេដោយសារតែការប្រកួតផ្លូវការគឺនៅស៊ីហ្គេមនៅបាទអូឡ িম্প ិកអីណាបើសិនជាយើងជំរុញជាប់ទៅអូឡ িম্প ិកណាបាទបណ្ដែមយើងអត់ទាន់មានចូលដល់កម្រិតអូឡ িম্প ិកទេសំខាន់យើងធ្វើម៉េចឲ្យឈ្នះមេដាយនៅស៊ីហ្គេមសិនទៅបាទដូចថ្ងៃហ្នឹងអញ្ចឹងបាទបដាលសកលយើងចាញ់អស់3នាក់ហើយបាទក្នុងជុំទី1នៅស៊ីហ្គេមហើយដែលគួរឲ្យស្ដាយជាងគេនោះគឺសុភ័ណ្ឌបាទសុភ័ណ្ឌប្រកួតប៉ះម្ចាស់មេដាយមាសច្រើនចំនួនបាទក៏បណ្ដែយ៉ាងណាក៏សុភ័ណ្ឌបានព្យាយាមអស់លទ្ធភាពច្រើនដែរបាទអត់ឡាយគុនខ្មែរអត់ទាន់ប្រកួតទេបាទយើងរងចាំអត់លទ្ធផលល្អទាំងអស់គ្នាហើយម្ចាស់មេដាយអាជាស្រ័យម្ចាស់ខ្សែក្រវ៉ាត់របស់ PNN បើពេញប្រទេសខ្មែរហ្នឹងក៏ទៅវាយសកលនៅស៊ីហ្គេមដែរវាយស្អែកបាទបាទឆ្លៀតនិយាយព័ត៌មានក្រៅតិចទៅដោយសារតែទឹកមួយនេះបាទទាំងធនចន្ទាយនិងសុភលក្ខហ្នឹងគឺថានៅសៀបសុងគ្នាឡើយទេបាទមិនសូវស្រួចស្រាលខ្លាំងដូចខ្លានាងជាមួយនឹងបាទខុំផេតកាលពីគូមុនទេបាទបាទកឡាករទាំងពីរបាទចាប់ផ្ដើមស្គាល់ចំណុចខ្លាំងចំណុចខ្សោយគ្នាបណ្ដាហើយបាទពេលវេលា3ទឹកនៃទឹកដំបងហ្នឹង3នាទីនៃទឹកដំបងហ្នឹងក៏ចិត្តកន្លងផុតទៅដែរបាទបាទចិត្តចាប់ទឹកមួយហើយបាទអញ្ញាកដាលលោករិទ្ធីណាទឹកទី1ទូរិនបង្កើនស្មារតីនិងកាត់បន្ថយភាពស្ពឹកស្រពន់កោជលបង្កើនធម្មពលនិងភាពវៃឆ្លាតនេះឲ្យទឹកចេញក្រៅសឹកខាន់អៅប្រដាល់កូនខ្មែរគូអន្តរជាតិទី3ទឹកទី2 round 2បាទឈានចូលដល់ការប្រកួតទឹកទី2រវាងធនចន្ទៈបាទជាមួយនឹងសុភលក្ខបាទគូនេះទឹកមួយរំសើកជ្រោលឲ្យគូមុនឯបាទតាមដំណើរបាទឥឡូវទឹកទី2យកម្ដងឆ្វេងមកចន្ទៈស្ដាំមកចន្ទៈដាំមកចន្ទៈស្ដាំមកចន្ទៈខាងក្រោមម៉ាត់ឆ្វេងស្ដាំរបស់ទុនចន្ទៈអាយ៉ាស្ដាំថែមួយទៀតខាវឆ្វេងថែមស្ដាំទុនចន្ទៈបាទទុបប្លែកគាត់លើកជង្គង់ផ្ទាស់ចាក់ដាំស្ដាំក្រោមមកចន្ទៈទៀតចាប់ជើងបានចាក់ជើងក្រោមមកចន្ទៈទៀតចងមាត់ស្ដាំស្ដាំក្រោមបោះចន្ទៈទៀតខាវស្ដាំទៀតស្ដាំថែមួយទៀតចន្ទៈនៅតែបន្តដើរចូលចាក់ក្រោមថែមអូយ1 2ខោជើងក្រោមទៅហើយ4 5 6 7 8អាចបន្តការប្រកួតទៀតបានបន្តការប្រកួតបាទស្ដាំថែមស្ដាំថែមស្ដាំថែមវាស្ដាំមួយទៀតស្ដាំថែមបោះចន្ទៈស្ដាំតែរបស់ចន្ទៈស្ដាំតែរបស់ចន្ទៈហៅស្ដាំទៀតចាក់ជើងក្រោមហៅស្ដាំបាទជើងស្ដាំរបស់ក្លាកោសុភលក្ខទៅហើយបាទលោតដូចលើកជើងមកចំហៀងហៅស្ដាំអើយទុនទៅហើយបា
ជើងឆ្វេងមិនមែនជើងស្ដាំទេបាទតាមរិទ្ធសុបលិកទ្រាំខ្លាំងមែនតើនេះបាទមិនមែនឈឺធម្មតាទេឈឺខ្លាំងណាស់បាទមើលតមុខគាត់ក៏ដឹងដែរអេបាទបាទអាចតោកាពួកទៀតសុបលិកគាត់មិនទាន់បោះបង់ងាយងាយទេបាទបន្តការប្រកួតអឺបាទ3ដងហើយបាទអញ្ចឹងចប់ការប្រកួតសពគ្រប់ត្រឹមតែប៉ុណ្ណាហើយបាទតុនចន្ទៈនឹងទទួលបានការឧបត្ថម្ភបាទ20ម៉ឺនរៀលបន្ថែមពីលើតម្លៃខ្លួនពីខោតដបបរោះម៉ាក់បញ្ញាបាទដល់ខ្លួនដៃគួរឆ្លងទៅ2បាទហើយនេះគឺថា5ទឹកពេញពេញ3គូដល់គូចុងក្រោយបាន2ទឹកបាទបាទបាទ20ម៉ឺនរៀលនេះគឺមិនទាន់បានទទួលទេប្រហែលសប្តាហ៍ហើយតំភុនចន្ទៈនេះគឺបំបីកំណត់ត្រាបាទមុនទឹកជិះបាញ់មិញនេះស្មាជើងស្ដាំនឹងទៅបាទបាទលើដើមផ្លូវហ្នឹងមកចុកណាស់បាទគាត់ជើងឆ្វេងមកគាត់ឡើងសាច់ដុំសុបលេបជាមទាត់ដើម្បីស្ដារស្ថានភាពខ្លះដែរបាទបណ្ដាចុងក្រោយបាទចំអាកន្លែងដដែលហ្នឹងបាទបាទឈឺគាត់មកជើងមុនទាន់បាត់ឈឺផងចូលមកជើងទី2ទៀតបាទទ្រាំអីបានបាទបាទសាច់ដុំឡើងខ្លាំងពេកបាទបងកោក្រហមហ៊ុនចន្ទៈទទួលបានជ័យជំនះដោយលោកអញ្ញាកណ្ដាលបិឈប់បង្កោគៀវក្នុងទឹកទី2